សួរថាកំណត់អ្នកឯងកើតមកមានឈ្មោះជាខ្មែរឬក៏ជាឆ្កែមើលអ្នកឯងដែលកំពុងតែរកស៊ីជាមួយថៃនោះកំពុងតែនំតំណែងជាមួយថៃមកខ្ញុំសួរថាអ្នកឯងជាឆ្កែឬក៏ជាមនុស្សបើអ្នកឯងជាមនុស្សអ្នកឯងមិនគួរមានគួរក្បាលជាឆ្កែទេអ្នកឯងប្រៀបបានដូចជាសត្វដេរឆានដែលមិនស្គាល់កំណត់ខ្លួនឯងអ្នកឯងជាសត្វដេរឆានអត់ស្គាល់កំណត់ខ្លួនឯងអ្នកឯងជាជនថោកភាពមិនសមកើតមកជាខ្មែរមិនសមរស់នៅលើដីខ្មែរទេខ្ញុំមិនចង់និយាយឲ្យលើសពីហ្នឹងទេខ្ញុំគ្រាន់តែចង់ឲ្យអ្នកឯងឈប់សកម្មភាពទាំងអស់ថោកភាពហ្នឹងទៅហើយអ្នកកុំយល់ថាប្រហិតថៃជង្គង់មន់ថៃស្លាបមន់សាច់បកថៃមកសិតតែល្អខ្ញុំអត់ជឿអាបបបហ្នឹងទេខ្ញុំគ្មានជឿមកសរសៃសោះទេខ្ញុំបានដឹងតាំងពីម្សិលមិញគេបានសរសេរគេបានប្រាប់ខ្ញុំតាំងពីយប់មិញខ្ញុំថាខ្ញុំអត់មកទេចាំមើលស្អែកឥឡូវអ្វីដែលគេនិយាយប្រាប់យប់មិញគឺតូចថ្ងៃហ្នឹងអញ្ចឹងគេថាគេបានត្រៀមលុយតែបាច់បាច់សម្រាប់ទុកទិញមន្ត្រីកបបរួចហើយអានេះគេនិយាយប្រាប់តែខ្ញុំអត់ចោទថាគេទិញបានទេខ្ញុំគ្រាន់តែឆ្ងល់ថារបាយការណ៍ចេញមកមិនទាន់បានលទ្ធផលអីផងគេថាអាហ្នឹងថ្ងៃហ្នឹងគេត្រួតពិនិត្យឃើញ244តោនសាច់គ្រប់មុខមានទាមន់ជ្រុកជង្គង់មន់ក្បាលទាក្បាលមន់អីហូហែផឹកអីចឹងទៅច្រើនណាស់តែគេដាក់របាយការណ៍មកថាអត់មានជាតិគីមីទេឥឡូវនេះខ្ញុំចង់សុំទិញអាហ្នឹងឲ្យទៅកូនចៅមន្ត្រីកបបនឹងស៊ីទាំងអស់បាទទិញឲ្យពួកមន្ត្រីកបបនឹងស៊ីមកយើងត្រូវគិតមើលសុំឲ្យត្រូវកែនាំចូលនឹងដៃហ៊ានស៊ីអស់ហ្នឹងទេត្រូវកែនាំអាសាច់ខ្លះសេហ្នឹងមកដៃហ៊ានស៊ីហ្នឹងទេនោះគេទៅស៊ីហាងជប៉ុនគេទៅស៊ីហាងអឺរ៉ុបអាមហូបអេចាយហ្នឹងអាមហូបដែលគេដាក់បារតគេដាក់គីមីហ្នឹងគេដាក់ស៊ីទេគេដឹងខ្លួនយើងគិតមើលសំបីតែផ្សែងពុលក៏ហ៊ានបាញ់សម្រាប់យើងដែររឿងអីគេមិនហ៊ានប្រកបអាហ្នឹងនៅក្នុងហ្នឹងហើយហេតុអីរបាយការណ៍ចេញមកត្រឹមត្រូវល្អទាំងអស់ណាអញ្ចឹងបានខ្ញុំសូមបង្វរហៅអាណិតខ្ញុំអាណិតប្រជាជនយើងថាមន្ត្រីកបបខ្ញុំអត់មានជំនឿសំបីតែប៉ុនសរសៃសោះពីព្រោះពួកគាត់ស្និទ្ធស្នាលជាមួយឈ្មោះទាំងអស់ហ្នឹងឃ្លាំងហ្នឹងមួយណាក៏គេស្គាល់ដែរខ្ញុំសូមឲ្យខាងក្រសួងសុខាភិបាលដែលគ្មានអាម៉ាស៊ីនពិសោធន៍ហ្នឹងដែរយកសំណាក់ទាំងអស់ហ្នឹងទៅពិនិត្យឬក៏អាចវិទ្យាស្ថាន Pasteur មានអាហ្នឹងពិនិត្យឬក៏នៅប្រទេសណាមានអាហ្នឹងពិនិត្យខ្ញុំសុខចិត្តចំណាយលុយអស់ប្រហែល10000ដុល្លារក៏ខ្ញុំធ្វើដែរដើម្បីការពារជីវិតប្រជាជនខ្ញុំមកប្រទេសហ្នឹងព្រោះបើយើងមិនយកទៅពិនិត្យឲ្យវាឃើញសខ្មៅយើងជឿលើតាមមន្ត្រីកបបហ្នឹងគេថាហ្នឹងល្អអត់គ្រោះថ្នាក់ទេអត់គ្រោះថ្នាក់ទេប្រជាជនខ្មែរអាយុ20 30ឆ្នាំមិនទាន់ទេទឹកនោមផ្អែមអានេះមហារីកនេះអានេះមហារីកនោះណាឈឺពេញប្រទេសថ្ងៃនេះអាខ្លះដេកផ្ទះងាប់ក៏មានដែរយើងមិនដឹងបើអត់ដែរមានការត្រួតពិនិត្យគេទៅយកតែលុយបាទគេមានតែធ្វើការងារស្អីមួយឆ្នាំគេចុះតែពេលចូលឆ្នាំហើយនឹងពេលប្រជុំក្រៅពីហ្នឹងគេមិនដែរធ្វើការពីការគេអត់ធ្វើទេខ្ញុំអត់មានជំនឿទៅមិនតែបន្តិចពីព្រោះពេលខ្ញុំដឹងព័ត៌មានពីយប់ព្រលឹមឡើងខ្ញុំបានគិតនៅក្នុងចិត្តថានឹងចេញលទ្ធផលហ្នឹងមែនឥឡូវនេះខ្ញុំអត់ទាន់អស់ចិត្តទេខ្ញុំសូមឲ្យក្រសួងសុខាភិបាលសំណូមពរទៅក្រសួងសុខាភិបាលយកសំណាក់ហ្នឹងទៅពិនិត្យឬបើអាចខ្ញុំសូមយកទៅឲ្យខាង Pasteur ឬក៏ឲ្យទៅប្រទេសណាផ្សេងពិនិត្យដើម្បីរកសារធាតុអស់លុយប្រហែលខ្ញុំធ្វើដែរខ្ញុំប្រជាជនខ្ញុំក្រអត់មានលុយដូចមន្ត្រីទេតែដើម្បីការពារសុខភាពប្រជាជនខ្ញុំសុខចិត្តលះបង់ប្រហែល10000ដុល្លារក៏ខ្ញុំធ្វើដែរដើម្បីឲ្យចេញលទ្ធផលមកមានភាពកក់ក្ដៅអាហ្នឹងគឺយើងជឿជាក់យើងអាចហៅប្រជាជនយើងប្រើប្រាស់បានឥឡូវនេះម៉ោងនេះខ្ញុំអត់មានជឿទេម៉ោងនេះអត់ជឿទេពីព្រោះគេចាត់ទុកយើងជាសត្រូវរឿងអីគេអត់ដាក់អស់ចឹងចឹងមកហើយយើងមើលទៅល្អទាំងអស់ឥឡូវក្រោយថាពុនគ្រប់អាពុនគ្រប់ក៏គ្រប់ទៅយើងក៏ថាអីអាហ្នឹងសំខាន់គេជំនាញគេថាគ្រប់គ្រប់ហើយយើងទៅថាអត់គ្រប់មិនយើងទៅប្រឆាំងគេមិនបាទយើងអត់ប្រឆាំងទេក្រោយគេថាគ្រប់គ្រប់ទៅគេថាអង្គពុនគ្រប់បាទប៉ុន្តែនេះរឿងដែលគុណភាពនេះឥឡូវពីថ្ងៃទៀតចេញមកលទ្ធផលល្អចោះអត់មានពាក់ព័ន្ធទេយកតាមមុនទៀតទៅចេញពីថ្ងៃទៀតចេញរបាយការណ៍បាទគេត្រៀមហើយរបាយការណ៍ណាណាអ្នកចេញរបាយការណ៍ហ្នឹងតើឯករាជ្យទេខ្ញុំចង់ឲ្យកន្លែងស្ថាប័នណាឯករាជ្យគេយកអាហ្នឹងទៅពិនិត្យខ្ញុំអត់មានជំនឿអីសូម្បីតែបន្តិចលើហ្នឹងចាំបានថាបើអាចខ្ញុំចង់សុំទៅខាងរាជរដ្ឋាភិបាលមេតាបិទអាសាច់កបមកពីថៃតែម្ដងទៅដើម្បីឲ្យវាចប់បញ្ហាណាក្រសួងពាណិជ្ជកម្មក៏ដូចជាគយគួរពិចារណាថាតើចំណូលពន្ធពីអាសាច់កបហ្នឹងប្រហែលបើរឿងត្រឹមតែកបកបទេបោះចោលទៅណាដើម្បីការពារសុខភាពសុខភាពអាយុជីវិតប្រជាជនយើង បន្ទាន់ចាប់ពីម៉ោង11:52នាទីថ្ងៃទី27ខែកញ្ញានេះយោធាថៃបានចាប់ផ្ដើមធ្វើការបាញ់ប្រហារមុនមកលើទីតាំងកងកម្លាំងកម្ពុជាដោយបានបាញ់កាំភ្លើងត្បាល់និងកាំភ្លើងដៃជាច្រើនគ្រាប់មកតំបន់មូលដ្ឋានកងទ័ពកម្ពុជានៅតំបន់អានសេះខណៈដែលកងទ័ពកម្ពុជាបានឈរលើគោលការណ៍អត់ធ្មត់ខ្ពស់និងមិនបានតបតទៅវិញទេគិតរហូតមកដល់ម៉ោងជាង1រសៀលនេះកងទ័ពថៃនៅតែបន្តបាញ់មិនទាន់បញ្ឈប់នៅឡើយ គីមីហ្នឹងយើងត្រូវតែគិតដែរ យោងសេចក្តីប្រកាសព័ត៌មានរបស់ក្រសួងការពារជាតិនាវេលាម៉ោងជាង1រសៀលថ្ងៃទី27ខែកញ្ញាឆ្នាំ2025បានឲ្យដឹងថានៅព្រឹកថ្ងៃទី27ខែកញ្ញាឆ្នាំ2025វេលាម៉ោងប្រមាណ11:52នាទីយោធាថៃបានចាប់ផ្ដើមធ្វើការបាញ់ប្រហារមុនមកលើទីតាំងកងកម្លាំងកម្ពុជាដោយបានបាញ់កាំភ្លើងត្បាល់និងកាំភ្លើងដៃជាច្រើនគ្រាប់មកតំបន់មូលដ្ឋានកងទ័ពកម្ពុជានៅតំបន់អានសេះកងទ័ពកម្ពុជាបានឈរលើគោលការណ៍អត់ធ្មត់ខ្ពស់និងមិនបានបាញ់តបតវិញទេរហូតមកដល់ម៉ោងជាង1រសៀលនេះភាគីថៃនៅតែបន្តបាញ់ប្រហារមកលើកងទ័ពកម្ពុជាមិនទាន់បញ្ឈប់នៅឡើយទេកងកម្លាំងរបស់កម្ពុជាសូមបញ្ជាក់សារជាថ្មីនៅការបដិញ្ញាចិត្តយ៉ាងម៉ឺងម៉ាត់ក្នុងការគោរពនិងការអនុវត្តនូវកិច្ចព្រមព្រៀងបទឈប់បាញ់រវាងកម្ពុជានិងថៃឲ្យបានពេញលេញនិងខ្ជាប់ខ្ជួនបំផុតដោយបន្តសហការគ្នាឲ្យបានជិតស្និទ្ធនៅគ្រប់កម្រិត និងស្វែងរកកិច្ចសហប្រតិបត្តិការជាក់ស្ដែងសម្ដៅលើកកម្ពស់សន្តិភាពនិងស្ថិរភាពរវាងប្រទេសទាំងពីរក៏ដូចជាការវិលត្រឡប់ទៅរកប្រក្រតីភាពឡើងវិញឲ្យបានឆាប់រហ័សនិងអំពាវនាវឲ្យភាគីថៃអនុវត្តនិងគោរពឲ្យបានម៉ឺងម៉ាត់ដូចគ្នា ពួកប្រជាជនយើងគឺយកការបានល្អប៉ុន្តែពួកនឹងក្រឹងប្រងបាទអាហ្នឹងអត់ទេបាទអត់ទេខ្ញុំអត់ទទួលយកទេរបាយការណ៍កបបអីមកចោទថាបើថាអាហ្នឹងល្អត្រឹមត្រូវអីនេះងាប់ហើយនាំមកអត់មានការត្រួតពិនិត្យផងហ្នឹងនេះតែត្រួតពិនិត្យដោយសារយើងស្រីតាម Facebook ហ្នឹងបានចុះទៅចុះទៅតែងូម៉ៅទៀតអត់ពេញចិត្តយើងទេតែយើងនឹងទៅវាយឆ្នាំងបាយគេគេរាល់ថ្ងៃគេរស់អាហ្នឹងគេធ្វើអ្នកមានហឺហាបាទផឹកស្រាស្អីស្រីចំស្រីអីមកកោគេអត់មកឈឺក្បាលជាមួយយើងទេហើយដល់យើងទៅឆ្លងអាហ្នឹងទៅគេក្តៅក្រហាយទេគេមិនចង់ធ្វើការផងថ្ងៃហ្នឹងគេទៅតាមទិសតល់ចឹងយើងធ្វើម៉េចរួមគ្នាបងប្អូនបន្តពហិការទៀតយើងអត់ត្រូវការយកលុយទៅឲ្យថៃទេហើយប្រាប់ពួកអថោកទៀតមីថោកទៀតតែកំពុងរកស៊ីជាមួយថៃនេះសូមឲ្យពួកពួកឯងពួកឯងឲ្យពិចារណាមើលឡើងវិញអាខ្មែរគឺចាប់ប៉ុណ្ណាតែគេប្រមាថគេសម្លាប់គេឈ្លានពានណាគេធ្វើបាបយើងខ្លាំងណាស់ហេតុអីពួកឯងពួកឯងមិនឈឺចាប់ណាពួកឯងពួកឯងមានខួរក្បាលជាងខ្មែរទេណាពួកឯងសត្វនឹងមនុស្សតែយកលុយទៅឲ្យគេទាំងលៀនទាំងលៀនអញ្ចឹងខ្ញុំនិយាយរឿងហ្នឹងគឺខ្ញុំនិយាយប៉ុណ្ណឹងឲ្យធូរទ្រុងពួកខ្ញុំបារម្ភពីអនាគតប្រជាជនយើងប្រទេសជាតិយើងបើមានមនុស្សថោកទាបដោយពួកវិឈ្មោះអស់ហ្នឹងអាចឈ្មោះអស់ហ្នឹងតើយើងសង្ឃឹមអីយើងសង្ឃឹមអីខ្ញុំអត់ជឿទេរបាយការណ៍ចេញមកយ៉ាងម៉េចក៏ដោយខ្ញុំត្រូវការអ្នកឯករាជ្យជាពិសេសយ៉ាងហោចណាស់បានក្រសួងសុខាភិបាលឬក៏វិទ្យាស្ថាន Pasteur ឬក៏ប្រទេសណាមួយដែលគេអាចធ្វើពិសោធន៍អាហ្នឹងបានខ្ញុំយកសំណាក់ហ្នឹងទៅពិសោធន៍ខ្ញុំសុខចិត្តចេញលុយអស់ប្រហែលម៉ឺនខ្ញុំចេញដែរយើងអស់លុយមែនប៉ុន្តែយើងជួយការពារអាយុជីវិតប្រជាជនយើងប្រទេសជាតិមួយការពារខឿនការពារជាតិបានរឹងមាំតតែប្រជាជននឹងមានសុខុមាលភាពរឹងមាំកាយសម្បទាមាំមួនសុខភាពល្អបើសុខភាពយើងទ្រុឌទ្រោមមេរោគយាយីយើងមិនអាចការពារទឹកដីយើងបានទេខ្ញុំនិយាយភាសាហ្នឹងដដែលដដែលហើយបើពួកអស់លោកឯងមិនឲ្យតម្លៃប្រទេសជាតិខ្លួនឯងមើលឃើញផលប្រយោជន៍ឯងអាត្មាអាមានកំណត់អាត្មានិយមមើលឃើញផលប្រយោជន៍សម្រាប់តែបុគ្គលខ្លួនឯងអ្នកឯងមិនសមកើតមកពីខ្មែរទេបាទអ្នកឯងអត់មានអាណិតហ៊ានជួមុខយើងដែលបែកបាក់ប្រពន្ធកូនបែកបាក់ក្រុមគ្រួសារទៅដេកយាមនៅក្នុងលេនដ្ឋានហាលខ្យល់ហាលភ្លៀងហាលសន្សើមប្រាំរៃនៅក្នុងហ្នឹងអ្នកឯងមានគិតទេព្រោះតែលុយផលប្រយោជន៍ផ្ទាល់ខ្លួនប៉ុណ្ណឹងខ្ញុំមិនត្រូវការលើកសរសើរអ្នកឯងងាយអងញ៉ៅខ្ញុំហៅពួកអាចមិនអាចពួកអាថោកមិនថោកបាទពួកអាថោកទៀតមិនថោកទៀតរកស៊ីថោកទៀតទៅការពារចោលទៅរកស៊ីជាមួយចោលឈ្លានពានខ្ញុំមិនដែលឲ្យតម្លៃពួកវាទេបាទហើយកុំយកអ្នកធំនេះអ្នកធំនោះអីមកអន្តរាគមនិយាយមួយខ្ញុំអីខ្ញុំអត់និយាយជាមួយទេខ្ញុំមានតែអង្វរថាឲ្យឈប់ទៅអញ្ចឹងយប់នេះខ្ញុំសុំឡាយតែប៉ុណ្្នឹងទេឥឡូវនេះយើងរងចាំមើលតំណែងអត់ពុន76តោនហ្នឹងតើគេបងពុនពេលណាគេបងប្រមាណគេអីប្រមាណយើងតាមដានបន្តទៀតតែប៉ុណ្្នឹងឯងមានច្រើនណាស់ដែលពួកខ្មែរមកក្តាប់តូចជាមនុស្សថោកទៀតយកលុយទៅឲ្យថៃទាំងខ្សែទាំងលៀនបាទវាពួកមីថោកទៀតអាថោកទៀតអស់នេះវាគ្មានគូក្បាលទីចាប់ទេបាទវាគ្មានគូក្បាលទីចាប់ទេនាងនឹងប្រពន្ធចុងស្នងការមួយនៅខេត្តណាខ្ញុំចេះតែចង់តែផ្្លាត់មាត់ទៅឮថានៅខេត្តណាដល់មានជ័យនិយាយអស់ចឹងហ្មងទៅអានឯស្នងការនោះក៏មិនណែនាំប្រពន្ធទៀតណាខ្លួនឯងកំពុងតែយកខ្លួនទៅពាំងប្រយុទ្ធជាមួយសត្រូវមិនតែឲ្យប្រពន្ធទៅរកស៊ីជាមួយចៅជាមួយសត្រូវណាគេសួរច្រើនណាខេត្តណាខ្ញុំថាខេត្តដល់មានជ័យខ្ញុំមិនតម្លាក់ខ្ញុំស្នងការដល់មានជ័យក៏មកឆ្ងល់ហ្នឹងហើយចឹងយប់នេះខ្ញុំសូមបញ្ចប់ការ live ប៉ុណ្ណឹងហើយអរគុណបងប្អូនដែលបានចូលមើលហើយគាំទ្រយើងរួមគ្នាធ្វើពហិការទៀតបងប្អូនរួមគ្នាជាមួយរដ្ឋាភិបាលបាទរួមគ្នាជាមួយកងទ័ពយើងដើម្បីការពារបូរណភាពទឹកដីហើយរួមគ្នាកម្ចាត់ពួកអាចែមីឆ្កែដែលកំពុងតែរកស៊ីជាមួយថៃទាំងអស់នេះបាទពួកអាថោកទៀតមីថោកទៀតអស់នេះគ្មានតម្លៃជាខ្មែរដែលយើងត្រូវលើកកម្កើងពួកវាទេបាទលើកកម្កើងពួកវាទេខ្ញុំមកនេះគ្មានថាពួកឯងថ្ងៃពួកឯងលោកកញ្ញាអាចកញ្ញាអីទេពួកអារកស៊ីជាមួយសៀមនេះបាទសិតតែពួកអាថោកទៀតមីថោកទៀតទេបាទចឹងយប់នេះខ្ញុំសូមបញ្ចប់ការ live សូមប៉ុណ្ណឹងសូមអរគុណសូមជម្រាបលាបងប្អូនអរគ្នា។